ការលើកឡើងរបស់អភិបាលខេត្តតាកែវគឺក្រុងនឹងកោះហៅប្រធានមន្ទីរធម្មការនិងកិច្ចការសាសនាដែលជាប់ពាក់ព័ន្ធទៅនឹងរឿងពុករលួយមកសាកសួរអភិបាលខេត្តតាកែវបានឲ្យដឹងកាលពីថ្ងៃទី21ខែតុលាម្សិលមិញថាលោកនឹងធ្វើការកោះហៅប្រធានមន្ទីរធម្មការនិងកិច្ចការសាសនាមកសាកសួរជុំវិញសំណុំរឿងពុករលួយដល់ក្តៅកកុកនៅក្នុងមន្ទីរមួយនេះអាដាមឡៃវណ្ណៈបានមានប្រសាសន៍ថាគ្មានរបាយការណ៍ណាមួយជុំវិញសំណុំរឿងនេះបានមកដល់អាដាមនោះទេប៉ុន្តែអាដាមនឹងធ្វើការកោះហៅលោកជួងវ៉ាន់ប្រធានមន្ទីរធម្មការនិងកិច្ចការសាសនាខេត្តតាកែវមកសាកសួរលោកជួងវ៉ាន់បាទប្រធានមន្ទីរធម្មការនិងកិច្ចការសាសនាខេត្តតាកែវកាលពីពេលថ្មីថ្មីនេះរងការចោទប្រកាន់ពីក្រមមន្ត្រីក្រមអាវាសថាបានប្រព្រឹត្តអំពើពុករលួយជាច្រើនករណីក្នុងនោះរួមមានការតែងតាំងព្រះចៅអធិការវត្តត្រូវបានលោកតម្រូវឲ្យបង់លុយក្នុងមួយវត្តពី100ដុល្លារទៅដល់300ដុល្លារតែងតាំងអនុគុណស្រុកនិងមេគុណខេត្តក្នុងមួយអង្គចំនួន2000ដុល្លារដល់3500ដុល្លារការជ្រើសរើសមន្ត្រីធម្មការត្រូវបង់លុយម្នាក់2000ដុល្លារដល់3000ដុល្លារការប្រឡងពុទ្ធិកៈត្រូវបង់លុយពី200ដុល្លារទៅដល់350ដុល្លារទើបអាចប្រឡងជាប់ក្នុងនោះរួមមានទាំងការកាត់ក្បៀសលុយប្រាក់ខែពីគ្រូជាប់កិច្ចសន្យានិងលុយខ្មោចផងដែរតាកតងទាំងបញ្ហានេះលោកជួងវ៉ាន់មិនអាចសុំការតាកតងបំភ្លឺបានទេដោយសារតែទ្រូស័ព្ទចូលច្រើនដងតែពុំមានអ្នកទទួលប៉ុន្តែបើទោះបីជាយ៉ាងដូច្នេះក្តីលោកសេងសុមូនីអ្នកនាំពាក្យក្រសួងធម្មការនិងកិច្ចការសាសនាបានថ្លែងថាសំណុំរឿងរបស់លោកជួងវ៉ាន់ពេលនេះអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU កំពុងតែបើកការស៊ើបអង្កេត